បត់ខ្លួនបរោះជុនជីវចិនម្នាក់បន្ទាប់ទៅជិះម៉ូតូបុកបារះបាត់ខ្ទប់ក្រុងព្រះសីហនុ Foodpanda ដឹកជូនលឺពីអាហារ បារោះជនជាតិចិនម្នាក់ស្រវឹងស្រាជោគជាំជិះម៉ូតូបុកបារាហាមខត់បាត់ខ្ទប់ក្រុងព្រះសីហនុហើយបន្តជិះរត់គេចតែចុងក្រោយត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបាននិងបង្កឲ្យមានការផ្ទុះអាវលនៅវេលាមោងប្រមាណ7:10យប់ថ្ងៃទី27ខែ মে ษาឆ្នាំ2021ប្រភពពីសមត្ថកិច្ចបានដឹងថានៅវេលាមោងប្រមាណ7:10យប់ថ្ងៃទី27ខែ মে ษาឆ្នាំ2021មានបារោះជនជាតិចិនម្នាក់ជិះម៉ូតូម៉ាក Apple ពណ៌ខ្មៅពាក់ស្លាកលេខកម្ពុជា 1G 9756ក្នុង ស្ថានភិបិត្រវងជួគជំលួចមកដលចំណុចប៉ារ៉ះបတ်ខ្ទប់ក្រុងព្រះសីហនុកែងផ្សារពាណិជ្ជកម្មបរិសុជនចិត្តចិនខាងលើនោះបានល្មើសនឹងបំរាមរបស់អាជ្ញាធរហើយបានជីកបុកបារ៉ារត់គេចខ្លួនមកដល់ផ្លូវបុរីកម្មកកចំណុចមុកកាស៊ីណូយ៉ាពួរក៏ត្រូវបានសម្ត្តតិកិច្ចចាប់ខត់ខ្លួនបានភ្លាមៗប្រភពព័ត៌មានរដ្ឋ adal បច្ចុប្បន្នបរិសុជនចិត្តចិនខាងលើត្រូវបានសម្ត្តតិកិច្ចចាប់ឃាត់ណោះយកទៅអត្តិកាក្រុងព្រះសីហនុដើម្បីຈັດការតាមផ្លូវច្បាប់ ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា Foodpanda ដឹកជញ្ជូនលិបពីអាហារមេគង្គលែនផ្ដើមជីវិតជោគជ័យនិងរីករាយនៅទីនេះ